ខ្ញុំអត់សង្សារខ្ញុំអត់គូក៏មិនទៅអ្នកណាអ្នកចេញតែថាមិនស្រួលអត់សង្សារដែរបើខ្លាំងស្រឡាញ់គ្នាមួយស្មៃបើខ្លាំងធ្វើសង្សារមួយស្មៃចង់មានម៉ែក្មេកនឹងគេដែរហើយគាត់ម៉ែនាមកូនប្រសាស្រីចង់មានពុកក្មេកនឹងគេដែរបែកូនខំត្រូវកុំប្រកាន់កូនអីខ្ញុំគ្រាន់តែស្រមើស្រមៃខ្ញុំគ្រាន់តែស្រមើស្រមៃហេតុអ្វីពេលនេះខ្ញុំមានក្តីសុខហេតុអ្វីពេលនេះខ្ញុំមានក្តីសុខបើខ្ញុំនេះបានរៀបការខ្ញុំនឹងរំឲ្យអូនដៃហើយបាត់ភាពស្រីស្រីឲ្យចូលរួមទៀងវងមានអតីតាអបិយារំខ្លាំងហ្មងមានអនិច្ចអនុគឺជីគិតស៊ីវិរំហ្មងអាការៈរមមយមកមកលៀបអាថងជួបគ្នាម្ដងដឹងទៅរំហុយដៃជួបគ្នាម្ដងដឹងទៅរំហុយដៃប៉ាហើយយកមកកាយប៉ាមានរឿងចង់និយាយជាមួយកូនប៉ាមានប្រសាសន៍មកប៉ាចង់ឲ្យរៀបចំខ្លួនឲ្យស្រួលបួនសប្តាហ៍ក្រោយប៉ានាំឲ្យទៅជួបមិត្តភក្តិប៉ាម្នាក់គេមានមុខបលជាអ្នកចំការដូចជាប៉ាចង់ដែរតែគេមានចំការច្រើនណាស់អាចរាប់បានថាគឺជាអ្នកមានប្រចាំភូមិនេះទៀតផងហើយមិត្តភក្តិរបស់លោកប៉ាមួយណាទៅប៉ាគឺលោកផានិតអូលោកពូផានិតហើយមូលហេតុអីយើងទៅលេងផ្ទះគាត់ប៉ាមិនលាក់ទេប៉ាចង់ភ្ជាប់សាច់ភ្ជាប់ឈាមជាមួយជីបំណងរបស់ប៉ាគឺចង់បានវិជ្ជានេះធ្វើជាកូនប្រសាររបស់ប៉ាពិតមែនលោកប៉ាវាជាកម្មខ្ញុំពេញចិត្តខ្លាំងណាស់ប៉ាព្រោះថារាជនីគឺស្អាតខ្លាំងតែប៉ាមិនទុកចិត្តចរិតរបស់ឯងទេអាចរិតដែលដើរលេងយប់លុបនេះថ្ងៃណាឯងកែលោកប៉ាពេលដែលកូនមានប្រពន្ធណាអាចរិតខលខូចរបស់កូនជឿថាកូននឹងអាចកែបានទាំងអស់ហើយណាមួយទៀតបើសិនជាកូនខូចខលមែនក៏កូនមិនដែលទៅបកបញ្ហាដល់លោកប៉ាណាហើយរាល់ថ្ងៃនេះកូនគឺជាអ្នកគ្រប់គ្រងរីសតដ៏ធំមួយហើយរូបរាងរបស់កូនក៏សង្ហាអញ្ចឹងសិលប៉ាកុំបារម្ភអីតែប៉ានៅតែបារម្ភប៉ាបារម្ភអីប៉ាបានឮមកថាកូនរបស់លោកផានិតក្មេងស្រីម្នាក់គឺនាងឆ្នះខ្លាំងឆ្នះដើម្បីទូទាំងភូមិរឿងនេះកូនក៏ដឹងដែរប៉ាហើយរឿងមួយទៀតមានគេចូលទៅនឹងនាងឆ្នះដែរតែនាងរឹងទៅតឹងមិនយកចិត្តដែរលោកប៉ារឿងមួយនេះលោកប៉ាកុំបារម្ភដូចកូនបាននិយាយអញ្ចឹងថារាល់ថ្ងៃនេះកូនគឺជាអ្នកគ្រប់គ្រងរីសតដ៏ធំមួយរូបសម្បត្តិរបស់កូនក៏សុទ្ធសង្ហាកូនជឿថារាជនីម្នាក់នោះមិនអាចប្រកែកជាមួយកូនបានទេប៉ាយ៉ាងណាក៏ប៉ាមិនតាន់ជឿដែរតោះតែសាកមើលសិនយ៉ាងច្រើនណាស់ប៉ាសង្ឃឹម50សិនលោកប៉ាចាំតែមើលចុះអូបងប៉ាទៅសាកលោកស្រីរកហើយចាំមិនកំលើកខ្ញុំមិនហ៊ានលើកទៅសាកលោកស្រីអូយនាងនេះចឹងបាននៅតែកាចេះគេដដែលហ្នឹងណាតាទៅធ្វើការច
chỉnh ra từ các bạn đây tới đây hello tên lâu thật hai bạn đất xong spa công cho bố cá tốt là sạc mà cha nè sấy có cặp bông tại châu bẩn tộc tật cha châu du hay còn khơi tranh mà vinh tê ô bà hai chỉ cặp bông tại rịa phong miền ca ấy trăm lực cao ấy tê mà đo tiền này cha lia sân đây Dạ ná tủ sắp mà xảy bảo lực xảy ạt đằng phó của ban xứ ạt đằng đi lóc tất cả bàn thon tủ sắp mà ta na xảy bảo môn ní dương ban cho lốp đắp lư ai nỉ dây thằng ơ hai đây ban chỉ ai nỉ dây tủ sắp cho môi nâng nhiều cái biết sự chi và thoại mình tết sẵn chắc Tông tổ Bình bao ạ đăng tha Lột tà cái bàn thon tê màu mình tha tay lột tà cái bàn thon tủ sắp mà tê tôi chết để na tủ sắp mà cả đời có trâu nỉ dây chỉ môi phiêu ở miên ca của rút miên ca cua xăm phong trâu cha xua bê đầm na đam tông mình mấy nỉ dây ạ đăng cho lấy bài năng luôn tê nè cái ai đằng về đầm lay thật nhâm chi chả bái nè mình chết bật đau ọc rong con cháu đăng nữa Trung tổ Lúc khói Bình bao này thôi chân đi đây ở đây mọn giấy nè thôi ở ban phong Cha nè xây Bình bao tận nè Tha lúc khói cứ mình chân đi tê Chào mừng nhâm sụp đại anh nè xây mớ Ta nè xây từ tôi vô bàn ăn răng Alo, chụp điệp xưa cha Thế lâu thật cái phá nát xong chụp điệp xưa Cha ta lô Anh chính khó bị khang nà đáy Hai lô mình chụp ấy đây cha Lô thật cái văn thon Tay mà rứ Cha Bình bong xong cơ rộp chụp điệp xưa lô thật cái văn thon pi chầm ngay Ta lô thật cái sóc sọ bà được tê cha Ban ớt nè sreiខ្ញុំថាឯងនេះអស់កាយហើយ Phương nè mở kìa Thôi ấy có con Chẳng mơ tập bình phong khai kia nè miên vinh á Rương cột giang nè bình phong nằm son sọc Con này đọc về mở đầy nâng mến Sát mến Sao ta bông mà tới thôm xa xa lọ nữa Ôn Một cái tha Đây nó cho resort dương ní Miêm nói phò lọ nè Bởi dương chắc đây bật thay Hãy bởi resort dương Một cái mạch đây Cầm đặt bông lọ ta ôn con trơ Ôn xùm lần mượt đây nè Thao mới nói phò lọ vô hai À lời che Bông xạ ta cho cha cho mùi chặt đây kê mớ Tanh lo kê lụ lại lông ấy Dương tinh ta lại ban hiển thu thay Hai bà sân chỉ kê lụ ở dương bật mến á Dương có bà nhạp ban phẳng rít resort bao dương phọt đây nè bông Lọ Không nứt ôn lọ ta Chàm mong xạ tên gì mỗi cây mơ Ôn Đôi chỉ lưu sẽ lấy cồn ngát dung Ôn mới lưu ọt Ôn lư Lư bật mến ta Hay đôi chỉ nơi Nơi bài đi phong nè bông Hay cồn ngát mò bì ná mà dôm ấy nó cho resort chứ chẳng Bông Cũng bạp tha Resort bao dương nè Miền khám màu nha Ôn khá Ôn dễ chơi thật bật đá hay Mình không mò bì ná Tỏa lời dương thầm mơ mà Mà Sao ấy cái lưu sẽ lấy như thế
អូយបងអូនកោតចិត្តខ្លាំងណាស់មិនដឹងជាម្ដាយប្រភេទអីទេយកកូនមកបោះបង់ចោលបែបនេះសូមបីតែសត្វដេឆាណាក៏វាស្រឡាញ់កូនវាដែរបងមើលក្មេងនេះស្អាតឆ្លាតហើយថែមទាំងចេះទៀតផងនេះ អូនយើងមិនអាចបន្ទោសម្ដាយទាំងស្រុងបានទេជួនកាលគេមានផលវិបាកអីហើយដែលយើងមិនដឹងព្រោះគេប្រហែលជាតច្រកបានធ្វើបែបនេះកើតឡើងនោះ ទោះបីតច្រកយ៉ាងណាក៏ដោយក៏មិនត្រូវដាច់ចិត្តបោះបង់ក្មេងបែបនេះដែរ និយាយឆាប់ចប់ទៅវាជារឿងកម្មផលគ្រប់យ៉ាងសុទ្ធតែមានហេតុនិងបច្ច័យរបស់វាច្បាស់លាស់ណាស់ទើបគេដាច់ចិត្តធ្វើបែបនេះនោះហើយកម្មផលជាអ្នកចាត់ចែងឲ្យពេលនេះនោះមកឲ្យកុំបងនិយាយបែបនេះក៏វាសមហេតុផលម្យ៉ាងដែរប្រហែលជាពួកយើងនេះមានផលបុណ្យអីល្អហើយបានបណ្ដាលឲ្យក្មេងនេះមកធ្វើជាកូនរបស់យើងបែបនេះ មែនហើយអូនព្រោះថាអូនមិនអាចមានកូនបានទេអញ្ចឹងហើយប្រហែលជាព្រះប្រទានពរឲ្យកូននេះមកយើងពេលនេះយើងមានកូនបង្កើតមួយហើយណា ក៏ប៉ុន្តែអូននៅបារម្ភខ្លាចលោកប៉ាអ្នកម៉ាក់គាត់មិនទទួលស្គាល់ក្មេងនេះជាចៅរបស់គាត់ណា អូនបារម្ភធ្វើអីព្រោះថាលោកប៉ានិងម៉ាក់ពួកគាត់គឺជាមនុស្សដែលមានចិត្តបុណ្យណាពួកគាត់ជាទទួលស្គាល់ចៅប្រុសកើតរបស់គាត់ទេព្រោះថាកូនណៃមើលមកគួរឲ្យស្រឡាញ់ស្អីហ្នឹងតែអូននៅមានកំណត់មួយទៀត មានកំណត់អី បងទៅប្រាប់លោកប៉ាអ្នកម៉ាក់ថាកូននេះជាកូនរបស់អូនបង្កើតណា ហើយអូនពោពីអង្ការ បងក៏ហៅគាត់ទៅថាអូននេះផើមឆ្កែ ហើមឆ្កែយ៉ាងម៉េចអូនស្ដាប់មើលទៅពិបាកស្ដាប់ដល់ណា ផើមឆ្កែនោះគឺពោដូចមនុស្សទូទៅធម្មតាអញ្ចឹងក៏ប៉ុន្តែគ្រាន់ថាយើងនេះមើលមិនដឹងណា អត់កើតទេពួកយើងមិនអាចធ្វើអញ្ចឹងបានទេអូន អូនគាត់និយាយលេងជាមួយបងឲ្យបងបានធូរចិត្តតែប៉ុណ្ណោះនិយាយចឹងបងមានកំណត់យ៉ាងម៉េចជាមួយកូនយើង បងគិតថាយើងយកកូនទៅផ្ញើលោកប៉ាអ្នកម៉ាក់សិនទៅអូនព្រោះថាយើងមួយរយៈនេះរវល់ណាស់ចាំពេលរួចរាល់ការងារអស់ចាំយើងទៅយកកូនយើងមកវិញមិនដែរ ល្អតាអញ្ចឹងយើងសម្រេចតាមនឹងចាស់ អូខេអូខេអូនមកគិតថាយកកូនទៅក្រៅតិចអី តា បងមើលឲ្យកូនអូន3ម្ដងមើលបងឲ្យកូនមកអូនមកអូន3ម្ដងមើល អត់ទេកូនបងឲ្យបង3ខ្លះមកណែ3នេះហើយហី អូនចង់3អូយ អូនមើលមើលមកគេនេះមើលមកគេឃើញអត់ មកគេគួរឲ្យស្អប់ដល់ហើយនេះ មើលមកគេ កូនណា មកគេធ្វើមាត់តែឃើញអត់ កុំយកមក3ម្ដងមើល ទេមកសុំ3ផ្លែតមកអូឃើញកុំយកណែកុំយកគាត់ គេកាលនេះបងនឹង ខ្ញុំមិនដឹងថារឿងនេះថ្ងៃក្រោយនឹងទៅជាយ៉ាងណានោះទេខ្ញុំគ្រាន់តែសង្ឃឹមថាអ្វីដែលខ្ញុំបានធ្វើគឺពុំមែនជារឿងកូនឆ្កងខ្លាំងនៅពេលដែលរឿងពិតនេះត្រូវបានបកស្រាយមានប៉ាមានម៉ាក់នេះកណាអូនយំណាអូគេស្នាប់ទៀតអូមកវាតំណាំយើងនោះល្អណា ចាកាកៅហើយចុះឯណាបងពេញប៉ោងអត់មកជួយអា បងពេញប៉ោងគាត់រវល់នៅក្នុងចក្រានបាយឯណោះលោកស្រីអា អូមកវានិយាយអញ្ចឹងវ៉ាន់ថនគេទួសមមកប្រាប់បងថានៅថ្ងៃអាទិត្យខាងមុខនេះគេនឹងកូនប្រុសរបស់គេនេះមកលេងផ្ទះយើង មកលេងផ្ទះយើងឬក៏មកមានដំណងអីផ្សេងទៅដឹងអី មកវានេះស្មានត្រូវហើយវ៉ាន់ថនគឺជាមិត្តភក្តិសម្លាញ់របស់បងហើយគេចូលចិត្តនិយាយត្រង់ទៅត្រង់មកគេមិនដែលចេះលាក់បាំងជាមួយនឹងបងទេគេបានប្រាប់បងថា
គេចង់ភ្ជាប់សាច់ឈាមជាមួយនឹងគ្រួសាររបស់យើងតែជាដំបូងនេះគេចង់ឲ្យកូនប្រុសរបស់គេនេះមកស្និទ្ធស្នាលជាមួយនឹងកូនស្រីរបស់យើងជាមុនសិនបាទអញ្ចឹងលោកបងឆ្លើយតបជាមួយគេយ៉ាងម៉េច ចំពោះរឿងនេះបងមិនទាន់ហ៊ានអាកាត់ថាព្រមឬក៏មិនព្រមទេគឺបងទម្លាក់រឿងនេះទៅឲ្យកូនស្រីរាជនីរបស់យើងជាតួអង្គសំខាន់ក្នុងការសម្រេចចិត្តទៅចោះ ខ្ញុំគ្រប់គ្រងយោបល់លោកបងអ្វីត្បិតតែយើងជាឪពុកម្ដាយក៏ដោយក៏យើងមិនអាចមានសិទ្ធិទៅបង្ខំកូនដោយមិនបានសួរចិត្តគេជាមុនដែរ មែនហើយសម័យនេះគឺជាសម័យអ៊ីនធឺណិតជាសម័យវិទ្យាសាស្ត្រដែលមានការជឿនលឿនដើរទៅមុខដល់ចំណុចកំពូលទៅហើយម្យ៉ាងទៀតអារឿងការຕົកដាក់កូនចៅនេះគឺយើងមិនអាចប្រើច្បាប់គ្រួសារឬមួយក៏ដូចពាក្យថានំមិនធំជាងនេះនោះទេចំពោះរឿងនេះបងមិនចង់ឲ្យមានការកើតឡើងជាបន្តទៀតទេណាហើយរឿងនេះបងទុកឲ្យកូនស្រីរបស់យើងជាអ្នកសម្រេចចិត្តទៅចោះតែបងមានអារម្មណ៍ថារឿងនេះដូចជាពិបាកបន្តិចណាម៉ាក់វា មិនមែនពិបាកតិចទេបងគឺពិបាកខ្លាំងតែម្ដងបងក៏ស្គាល់ចរិតរាជនីកូនស្រីរបស់យើងដែរគេមិនសូវជារវីរវល់រឿងអីអញ្ចឹងទេ មែនហើយម៉ាវាបងគិតថាវ៉ាន់ថនហើយនឹងកូនប្រុសរបស់គេច្បាស់ជាបាក់មុខមិនខានដោយសារតែកូនស្រីរបស់យើងហើយ ខ្ញុំក៏គិតអញ្ចឹងដែរបងតែយ៉ាងណាក៏ដោយលោកបងមិនបាច់បារម្ភទេចាំខ្ញុំចាត់ការរឿងនេះទៅចោះទោះបីយ៉ាងណាខ្ញុំក៏មិនឲ្យលោកវ៉ាន់ថននិងកូនប្រុសរបស់គេបាក់មុខដែរទោះបីជាកូនស្រីរបស់យើងបដិសេធក៏ខ្ញុំនឹងនិយាយភាសាបដិសេធជាការទូតជាមួយគេណា អញ្ចឹងបងសង្ឃឹមលើម៉ាក់វាឯងហើយណា ចា បាទទៅមើលតំណែងក្នុងវិញម៉ាក់វា សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូបរៀនបងប្អូនណាពីរបៀបតែងសក្តិឲ្យបានល្អព្រោះលោកគ្រូឃើញថាកូនខ្មែរភាគច្រើនចំនួនឥឡូវគឺខ្សោយខាងសំណេរតែងសក្តិនេះខ្លាំង ហុយអត់ចេះខ្មាស់គេតាំងខ្លួនឯងជាគ្រូបរៀនអីណាឋានៈខ្លួនឯងប៉ុណ្ណឹងសោះឆ្ងល់ហើយណាណែពួកឯងសូមមិនមើលល្អៀខ្លួនខ្លះអត់ហ្នឹង ណែរាជនីមិនបានទៅនិយាយដាក់គ្រូអញ្ចឹង មែនតាប្រយ័ត្នតែលោកគ្រូអន់ចិត្តគាត់ឈប់រៀនពួកយើងណាឈប់ទៅបើឈប់មិនល្អស្មាយើងនឹងចង់រៀនជាមួយណាហី បានហើយទោះយ៉ាងណាក៏លោកគ្រូនៅតែបរៀនដែរលោកគ្រូមិនចេះអន់ចិត្តទេព្រោះមកជីវិតលោកគ្រូនេះលោកគ្រូជួបរឿងដែលគេប្រមាថមើលងាយលោកគ្រូនេះវាស៊ាំហីតោះយើងរៀនតឈប់សិន ព្រួយបងមានការអីគេ មុននឹងបរៀនខ្ញុំចង់ណែនាំបន្តិច ណែនាំពីអី ណែនាំមិត្តភក្តិខ្ញុំម្នាក់ដែលគេមានចំណាប់អារម្មណ៍លើនាងហ្នឹងហី តាមចិត្តបងចឹង គេជាមនុស្សស្រីដែលស្អាតឆ្លាតប៉កែរੂរេរាក់ទាក់អត់ឆ្មាឆ្មៃអត់ប្រកាន់វណ្ណៈមានក្រឬមួយក៏កាចេះគេដែលគេដេញចោលអត់ព្រមទៅដូចជានាងហ្នឹងឯងហើយគេឃើញព្រមបានទេអូច្រឡំមាត់គេមានចិត្តស្មោះស្ម័គ្រញ៉ែប្រុសអត់រើមុខអូច្រឡំមាត់ទៀតហើយគេមានចិត្តស្មោះស្ម័គ្រស្រឡាញ់សពឡានដែលគេដេញក្បាលចោលឲ្យព្រមទៅដូចជានាងហ្នឹងគេអត់ប្រកាន់ទេហើយមិត្តភក្តិខ្ញុំម្នាក់ហ្នឹងគឺនេះទី លោកគ្រូព្រមទទួលយកក្តីស្រឡាញ់ពីខ្ញុំអត់ហើយលោកគ្រូរើសអើងខ្ញុំអត់ នាងល្អនេះតាមពិតមានគំនិតចង់លេងសើចជាមួយខ្ញុំតាពិតជាក្បាលខូចមែន លោកគ្រូមិនរើសអើងបងនេះ អរគុណលោកគ្រូ ហេតុទី1ហេតុទី2ហេតុទី3គឺសុទ្ធតែជាមនុស្សមានបេះដូងមានមនោសញ្ចេតនាសុទ្ធតែត្រូវការស្រឡាញ់រាប់អានពីមនុស្សដូចគ្នាតែការរើសអើងបែងចែកវណ្ណៈប្រមាថជេរអ្នកដទៃនេះយើងទាំងអស់គ្នាត្រូវតែជៀសវាងព្រោះវាសនាមនុស្សយើងបងប្អូនមើលមិនឃើញថ្ងៃនេះយើងមានថ្ងៃក្រោយយើងអាចធ្លាក់ខ្លួនក្រវិញក៏យើងមើលមិនឃើញដែរហើយថ្ងៃនេះយើងក្រថ្ងៃក្រោយយើងខ្លាចជាអ្នកមានវិញក៏យើងមើលមិនឃើញដែរឲ្យតែយើងមានគំនិតមានចិត្តចេះតស៊ូមែនអត់សុភា
ម៉ែនេះលោកគ្រូខ្ញុំក៏គិតចឹងដែរ មនុស្សយើងណាបើទោះជារស់នៅក្នុងវងតកូលខ្ពង់ខ្ពស់ប៉ុណ្ណាក៏ដោយបើសិនជាយើងគ្មានគុណធម៌ជាមនុស្សនៅក្នុងខ្លួនហើយតម្លៃជាមនុស្សគឺសូន្យ អូយខ្លាំងណាស់បានហើយបើសិនជាអ្នកនិយាយមុនហ្នឹងជាមនុស្សដែលមានមុខបោកក្នុងសង្គមគេមានឋានៈខ្ពង់ខ្ពស់ចិត្តតែយកទៅជាស្ដាប់បានខ្លះតែអ្នកនិយាយហ្នឹងមានឋានៈតូចទាបជាកាចាស់គេសោះចាំបាច់មិននិយាយធ្វើអីគ្មានពេលវេលាណាទៅស្ដាប់ទេបើថាខ្លួនឯងគ្រាន់បានណាធ្វើកាចាស់គេធ្វើអីគេដេញក្បាលឲ្យព្រមចេញណាឲ្យគេមកងាយធ្វើអី ថ្ងៃនេះខ្ញុំជាកញ្ចក់របស់អ្នកនាងតែថ្ងៃក្រោយអ្នកនាងខ្លាចជាកញ្ចក់របស់ខ្ញុំវិញក៏ថាបានមែនទេសុភា ម៉ែនេះលោកគ្រូព្រោះវាស្នាមនៃយើងវាអត់ទៀងទេហើយនៅក្នុងអក្សរសិល្ប៍ក៏មានឧទាហរណ៍ច្រើនដែរបើសិនជាយើងស្លាក់ខ្លួនក្រមែនណាយើងសុខចិត្តស្លាប់ក៏មិនធ្វើកាចាស់អាប្រុសមកចុចឯងនឹងដែរ អ្នកនាងនិយាយពាក្យថាស្លាប់ចឹងទៅខ្ញុំមិនដឹងអ្នកនាងខ្លាំង ហេតុអីអាណិតយើងធ្វើអីណិតខ្លួនឯងទៅ តោះចឹងពួកយើងរៀនតអញ្ចឹងនេះគឺគន្លឹះដើម្បីចេះសរសេរតែសេចក្តីជំហានទី1យើងត្រូវស្គាល់និយមន័យតែសេចក្តីហើយជំហានទី2គឺសារៈសំខាន់នៃការតែសេចក្តីនេះគឺជាគោលពីរដំបូងដែលបងប្អូនត្រូវរៀន អានេះមកដូចជុចហេតុអីអើយមិនបានឯងកើតមកនេះមានវាលើយើងរហូតចឹងឬមួយក៏ឯងកើតមកនឹងធ្វើជាគូប្រជែងជាមួយយើងណាចាំមើលថ្ងៃណាមួយយើងនឹងធ្វើឲ្យឯងគិតជាវិទះណាស់ទៅបានខ្ញុំថាអ្នកនាងការដែលនៅរស់នេះមិនដែលបានសាងអំពើល្អគិតតែពីសាងអំពើអាក្រក់ហើយនៅក្នុងចិត្តវិញពោពេញទៅដោយកំហឹងរលរៀលរស់នៅយកការប្រមាថជាដើមទុនប្រមាថមើលងាយអ្នកដទៃកំពូលចិត្តអាក្រក់ហើយបើថាចិត្តអាក្រក់ទៅរូបនេះវិញវាអាក្រក់ជាងចិត្តទៀតខ្ញុំមើលគ្មានឃើញស្អាតត្រង់ណាមើលយូរទៅមានអារម្មណ៍ថាកន្ទឿអត់កមិនដឹង ហ៊ានថាយើងកន្ទឿអត់កផងអី អ្នកនាងយកដៃទុកផ្ទះរុយព្រោះខែនេះរុយច្រើនណាស់តើឲ្យខ្ញុំនិយាយចប់សិនមនុស្សដែលអាក្រក់ទាំងរូបទាំងចិត្តបែបនេះពេលដែលស្លាប់ទៅបើមិនចោះឋាននរកទេក៏កើតជាសត្វដែរសត្វអីទៅណមុខជាខ្លែងស្រែកព្រោះជាសត្វដែលគេស្អប់គេជេរពេលដែលវាស្រែកម្ដងលែងក៏បានព្រោះតែខ្ញុំនិយាយចប់ហើយ បើសិនយើងកាត់ជាខ្លែងស្រាក់មែនណាយើងនឹងទៅយកព្រលឹងឯងមុនគេ ទីបំផុតអ្នកនាងក៏ទទួលយកកំណើតជាខ្លែងស្រែកតាព្រោះតែដឹងថាខ្លួនឯងចិត្តអាក្រក់ហើយរូបអាក្រក់ទៀត ពេញខ្វែងនងគ្នាជជែកគ្នាអីហ្នឹង បាទជំរាបសួរអ្នកមីងក្មួយកំពុងតែបញ្យល់បងអូនរាជនីអំពីអត្តចរិតតួអង្គដែលនៅក្នុងសាច់រឿងដើម្បីឲ្យបងអូនងាយស្រួលក្នុងការធ្វើសម្ដែងតែសេចក្តី ល្អខ្លាំងណាស់ក្មួយរាជនីប្រឹងរៀនមែនទេណាកូនឆ្នាំប្រឡងផង ឆ្នាំប្រឡងផងបើមិនប្រឹងរៀនទេដឹងតែធ្លាក់លឺសូរតែក្ដុកតែម្ដង ចំណែកទីហើយនឹងសុភាក៏ដូចគ្នាដែរប្រឹងរៀនប្រឡងឲ្យជាប់នោះទៅមីងសប្បាយចិត្ត ចាខ្ញុំដឹងហើយអ្នកមីងខ្ញុំធ្វើឲ្យអ្នកមីងអស់សង្ឃឹមទេ ពិតមែនទេអ្នកមីងបានគ្រូស្អាតអញ្ចឹងហើយសង្ហាអញ្ចឹងអូយពួកខ្ញុំហ៊ានចូលផ្លុកទៅហ្មងណា ល្អខ្លាំងណាស់បើអញ្ចឹងមីងផ្ញើរាជនីផងបើសិនជាគេមិនប្រឹងរៀនសូត្រទេមីងបកគលឲ្យបដៅតាមការគួរមីងផ្ដល់សិទ្ធឲ្យណាធ្វើយ៉ាងម៉េចក៏ធ្វើទៅទុកតែស្បែកនឹងឆ្អឹងឲ្យមីងបានហើយ បាទអរគុណច្រើនអ្នកមីងដែលមីងឲ្យសិទ្ធក្មួយធ្វើជាគ្រូអញ្ចឹងចាប់ពីថ្ងៃនេះបើសិនជាបងប្អូនណាដែលខ្ញុំនិយាយឲ្យមិនស្ដាប់ខ្ញុំនឹងដាក់ពិន័យធ្ងន់តែម្ដង បើអញ្ចឹងលោកក្មួយបង្រៀនតចោះមីងទៅវិញទេណា បាទអ្នកមីងជំរាបលាតោះអញ្ចឹងយើងរៀនតឲ្យកុំឲ្យសើមក អានេះមកដូចចុចស្លាប់ទេយើងក៏ពុំម៉ែថោកបីប៉ុណ្ណឹងដែរម៉ែបើនៅថាយើងใส่កន្ទើទៀតហើយនៅហ៊ានថាយើងនោះជាใส่កន្ទើអត់មានកទៀតតែយើងមានកតាកយើងក៏មើលឃើញតែមិននៅថាយើងអត់មានក
ឬមួយក៏មើលនៅខាងក្រៅឃើញយើងក៏ទើអត់មានកមែន អ្នកនាងតូចចាមកដល់ហើយនេះគឺអ្នកស្រីឲ្យខ្ញុំយកទឹកក្រូចច្បាច់មកឲ្យខ្លាចអ្នកនាងឈឺក ហើយរឿងអីខ្ញុំថាឈឺក គឺអ្នកស្រីថាអ្នកនាងឲ្យនៅមកភូនិយាយគ្នាច្រើនថ្ងៃហ្នឹងអញ្ចឹងហើយបានអ្នកស្រីឲ្យខ្ញុំធ្វើទឹកក្រូចឲ្យអ្នកនាងញ៉ាំនោះអីចា ចាំអាន័យថាម៉ាក់ស្ដាប់ខ្ញុំមួយនឹងនេះអ្នកនឹងនិយាយគ្នាអស់ហើយបងប៉ោចា ខ្ញុំសួរមួយ អូយសួរច្រើនក៏បានដែរ បាញ់មើលមកខ្ញុំនេះជាមនុស្សស្រីកទឿមែនអត់សាច់អីដល់មានរឿងអីថាសាច់ផង អូយអ្នកនាងខ្ញុំវាអស់សំណើចមិនបានអ្នកនាងមកសួរខ្ញុំអញ្ចឹងនេះ គឺខ្ញុំចង់ដឹងហ្នឹងអូយមនុស្សស្រីដូចអ្នកនាងហើយខ្ញុំគិតថាមកស្រុកជើងនេះស្រីដូចគេហៅថាស្រីទឿទាំងអស់ហ្នឹងអូយមិនធំទឿក៏តន់ទៀតព្រោះស្រីខ្មែរយើងគឺកពស់ប៉ុនអ្នកនាងឯងហើយបើសិនជាខ្ពស់ពេកគឺដកកដូចកុកអញ្ចឹងដូចខ្ញុំមិនខ្ពស់មិនតិចគឺវាសំល្មមហ្មង បានហើយឥឡូវចូលសំណួរទី2 សួរមកចាស់ បើឯងមើលមកខ្ញុំថាខ្ញុំជាមនុស្សស្រីដែលអត់មានកដែរអត់ ហើយនេះមិនកបាត់មិនករួមមិនហ្នឹង អូយមែនអញ្ចឹងទេខ្ញុំចង់សួរថាកជាមួយនឹងដងខ្លួនខ្ញុំនេះវាស៊ីគ្នាអត់ អូខ្ញុំយល់ហើយគឺអ្នកនាងចង់សួរថាតើអ្នកនាងមានកតល់កទឿឬក៏កល្មម ហ្នឹងហើយ មើលអូយបងប៉ោមកនេះវិនមកខ្ញុំមកសួរថាខ្ញុំនឹងមិនដែរមានស៊ីគ្នាជាមួយនឹងកមួយនឹងខ្លួនអត់មិនបងឯងបវល់ខ្ញុំឡើងចឹង បើខ្ញុំមិនបវល់ចឹងធ្វើមិនមើលច្បាស់ ហើយមកឃើញថាម៉េច ឃើញថាកអ្នកនាងមានសំណាងហើយក៏មានតម្លៃដែរ មិនតែកខ្ញុំមានសំណាងហើយមានតម្លៃវិញ ព្រោះវាបានពាក់សកលពេកអូយនឹងមិនជាចម្លើយដែលខ្ញុំចង់បានទេ ហើយខ្ញុំនិយាយលេងឯអ្នកនាងតាមពិតកអ្នកនាងសំនឹងដងខ្លួនអ្នកនាងអស់តោះមើលពីទាំងណាក៏លយមើលពីមុខក៏សំមើលពីក្រោយក៏លយដែរចាស់ ហើយចាប់បើមើលពីចង្ងាយ បើមើលពីចង្ងាយឃើញថាអត់មានក និយាយចាំមិនថាម៉េច អូយអ្នកនាងធម្មតាមនុស្សលោកយើងអ្នកណាក៏ដូចអ្នកណាដែរមើលពីចង្ងាយមកក៏អត់ឃើញកទេតែបើមើលពីចង្ងាយឃើញកវិញអូយដល់ពេលមកចិត្តមិនដឹងថាកនឹងវាវែងប៉ុណ្ណាទេមនុស្សស្រីយើងបើកវែងពេកក៏អត់ស្អាតដែរនេះតើដូចខ្ញុំនេះកមិនវែងមិនខ្លីគឺសំនឹងដងខ្លួនហ្នឹង អូយបានហើយតើឈប់និយាយខ្ញុំកាន់តែស្ដាប់បើអញនិយាយខ្ញុំកាន់តែឈឺក្បាលហើយចេញទៅវិញបានហើយ អូយសួរគេរួចរាល់ដេញគេចេញពិតជាដល់ត្រាយសាយគូទៅនាងទៅក៏បានដែរ anh chỉ cần để bom cao ta là thôi nhé đây ring đu đấy sao bây giờ nó chạy chim pass em các mình chín đấy sao cái gì ta đào một ai chụp ấy miếng ôi hàng phải scat mày không ôi hello boy ui hay mai dù này nè mà dù ấy nàyไปอ่านดูที่อันซองไซแต่งานสักไซส์ไอ้ฮะไปอ่านดูที่นี่มันแค่หนีนังน้ำใจจะได้ไม่ใช่โอ้ใจเหม็นกับไอ้อ้อนใจซองở Facebook Telegram bạn ọt nóng bạn là chả ở tại Facebook nhóm hay là Telegram nhóm smart của càng ấy không phải bẩm nói trái không ngay
Lúc đây ai trái ba bảo. Ai cứ ấy tới, cho tục tập quan chị bong xì bao dưỡng. Vậy không nhảy bé bằng ngay. Quay qua cùng viên đấy. Tao mấy mày bằng cái ta đâu. Đây. Ôi, đây. Nè bong keo ta. Nhưng cơn qua mấy cái thọt. Xây kia nữa hả? Nè những vẹn tra này. Giờ là bầy nữa, miền con môi á. Ơi, đợi cờ nhé. Hey, anh đi chỉ thôi đó lại. Tới tao thì cả cái niềng nghe bi kiểu ná xem năm không. Cái bong keo ta. Tao Này, tới tao bị phạt. Mà đó thì là good job pháp. Sẽ cái đây. Đi cái đây ấy hả? Thôi nè bong. Đọc xa này mình đọc xa không xa tầm nớp. Mẹ mà sao được chẳng cái nát. Nòng hai. Ôi thì do kiện ta thì phạt. Mà đó bên cái đây. Có mình dây tháp bố thì ai thực phí á. Từ đó như vậy sao vậy? Nhiều mắt thua ca cho ba thì thua cá. Ồ, vậy trong á. Nè bong. Nhiều ta tục xa mình nhá. Cô cười là công phong ta là váy cái mô tô snap đấy nè. Rương say kế. Cứ đà ra là bậy để nên thét ra đấy. Biến tồn mùi á. Ôi, anh mơ con là mấy tao thật môn những ai biết đó. Đó. Anh mơ mình vẹn là bong keo ta mà nhé. Đà ra là bậy anh trống. Men ta đà ra sẽ ao ta là bậy tí cưng trăng đó. Này, ai tầm nhiên hiện giờ máu chạy kia hạt đây mẹ nè. Ba chẳng á điện anh của ta két luôn anh hạt mê mê. Tai bị soi đi. Ôi mà đó anh tiết nó ối tù sạch. Alo. Cha. Nhưng nhóm cao ta fashion salon. Sân phá cùng nó cha. Ủa. Ôi, cha. Thời ca có bóng một nơi cả đánh hang đi nhóm ấy. Ôi, cha. Ôi, cha. Ôi, khăn sái kìa. Ôi. Bộ nghiêng. Khăn sái nghiêng. Thì nghĩ ta chân anh một ở kỳ toa này. Kỳ ní. Bộ nghiêng xong chắc là bó. Nè nè, chắc mình toán. Ba là bậy dẫn nâng ní. Bà cọt nè. Cha. Ôi cha, toán cha. Của bạn đó cha. Cứ tiếm mũi chị sẽ. Cha. Ủa, đang make up từng o mỏ này cha. Ôi, o cun trẻ nè cha, o cun lúc thiên. Cha, o cun ná, o cun. Ôi, lời chơi sửa mà nghe nhé. Ê. Nước nổ pia mà cha tôi sẽ ná vào đây vô. Bởi mà chắc tôi sẽ đấy. Tao cho rô rất nào nè nè đấy. Ai tên là niêm phe thẻ nữa ai. Nè niêm phe ra ra sao gục đó. Trời mình còn muối nè. Tao cũng tên là bầy nè. Nè dù trong chụp tòa đó hay ta cũng bụng xa rồi cái này. Trong chụp tòa đó là ra sao trắng. Mình còn muối nè. Cái đâu ban của tôi ban phiếp là bây là ban đôi kê men thế. Bắt chậm buộc bọn những ai niềm tay. Bọn những ai này là bỏ ba này. Can giấy tay kia nó phải giặt ắt xẻ cho mặt đây. Thôi. Nên nó ơi. Con cái nhóm bên này cái tư khai thôi. Mà bắt chân nè con à. Nhưng bắt chân không sao nè. លោកគ្រូខ្ញុំឆ្ងល់កន្លែងនេះមួយលោកគ្រូជួយពីខ្ញុំតិចបានណា លោកគ្រូហើយនឹងអាភាស្និទ្ធស្នាលគ្នាណាស់ ហឺណាណា ខ្ញុំគិតថាមនុស្សស្រីទឿដូចជាអ្នកនាងនេះមិនអាចផ្ទះកំភ្លៀងមនុស្សប្រុសសង្ហាខ្ពស់ដូចជាខ្ញុំបានទេព្រោះថាផ្ទះមិនដល់ហើយបើចង់ឲ្យដល់លុះត្រាតែដាក់កៅអីអ្នកនាងគិតដូចខ្ញុំហ៎